មួយឈុតទៀតហើយពុកម៉ែបងប្អូនចានេះគឺជាប្រព័ន្ធម៉ាស៊ីនផលិតទឹកពិសាបរិសុទ្ធដែលក្រុមហ៊ុនយើងខ្ញុំបានរៀបចំរួចរាល់ជូនដល់អតិថិជនទីតាំងនៅខេត្តស្វាយរៀងដោយម៉ាស៊ីនវិញគឺអតិថិជនជ្រើសរើសម៉ាស៊ីនផលិតទឹកពិសាបរិសុទ្ធខ្នាត750លីត្រក្នុង1ម៉ោងដោយរៀបចំជាប្រភេទធុងចម្រោះអ៊ីណុកចាចំនួន4ធុងតែម្ដងពុកម៉ែបងប្អូនហើយសម្រាប់ប្រព័ន្ធម៉ាស៊ីននេះផងដែរគឺជាប្រភេទប្រព័ន្ធម៉ាស៊ីនចាដែលយើង update ស៊េរីថ្មីតែម្ដងពុកម៉ែបងប្អូនគឺបច្ចេកទេសថ្មីគឺពិតជាស្រស់ស្អាតនិងប្រណិតភាពខ្លាំងមែនទែនហើយចំពោះគុណភាពទឹកដែលផលិតចេញមកវិញគឺក្រុមហ៊ុនយើងខ្ញុំធានាជូនបាននូវទឹកពិសាបរិសុទ្ធមួយដែលមានគុណភាពខ្ពស់រសជាតិទឹកស្រទន់ឆ្ងាញ់អត់ក្លិនអត់ភ្លាវចាជាចុងក្រោយក្រុមហ៊ុនយើងខ្ញុំសូមគោរពថ្លែងអំណរអគុណដល់អតិថិជនយ៉ាងជ្រាលជ្រៅដែលលោកមានការជឿជាក់ជ្រើសរើសដំឡើងប្រព័ន្ធម៉ាស៊ីនមួយឈុតនេះពីខាងក្រុមហ៊ុនយើងខ្ញុំផងដែរចាសូមគោរពជូនពរអតិថិជននៅក្នុងអាជីវកម្មថ្មីចាជោគជ័យហែងហែងមានអតិថិជនច្រើនហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានគម្រោងចង់បង្កើតជាអាជីវកម្មផលិតទឹកពិសាបរិសុទ្ធចង់បានក្រុមហ៊ុនដែលមានជំនាញនិងការរៀបចំប្រព័ន្ធម៉ាស៊ីនស្របទៅដោយស្តង់ដារពុកម៉ែបងប្អូនអាចអញ្ជើញសាកសួរព័ត៌មានបន្ថែមជាមួយខាងក្រុមហ៊ុនយើងខ្ញុំបានក្រុមហ៊ុនយើងខ្ញុំមានលក់និងដំឡើងប្រព័ន្ធម៉ាស៊ីនផលិតទឹកពិសាបរិសុទ្ធគ្រប់ខ្នាតទាំងអស់ទៅតាមតម្រូវការពុកម៉ែបងប្អូនចា៎។